មកនេះរៀងយោលនៅខាងនោះអត់ស្អីយោលអត់យោលទេនោះមកហ្នឹងអត់យោលបាត់ស្វាទៅណាអស់អត់ហើយអត់ឃើញស្វាមិនឃើញទៅនោះតែឃើញទៅនោះច្រើនឥឡូវបាត់ទៅនេះគេជាឯងអាឯងបានទៅចិត្តទៅលេងបាក់លេងមិនបានអូនលេងតែបាត់ទៅបាត់ទៅលេងទៅលេងតែបាត់បាត់ទៅមកចាអូបាទអត់ទេអូយអូមកគេនោះមកប្រាប់មកឡើងមកពេលហើយញួមបានអត់អីទេយោទីជេខូចអត់ខូចគាត់បាច់ចឹងចាខូចទាំងខាងនោះអត់ចូលឈឺលួនម៉ែខូចមិនយោកូននឹងប្រកែតោងទៀតតោងមេវាឡើងជាប់ឡោះនោះវាលូនទៅដើមឈើគឺតោងហ្នឹងណាអូនកូនវាអូនមេមេอ
ដាក់ហ្នឹងទៅអត់ទេតើមនុស្សចេញមិនវាស៊ីចាចាហ៊ុយណែណែហ៊ុយឲ្យវាចុះមកនេះមកណែណែកូនវាទៀតទៀតណែបកគោណែក៏បានប៉ុនណែអរទៅទីហើយដល់រឹសគោស៊ីអស់ហើយអាយុឡើងវាចង់ខ្លាចមកដល់មកជូជូម្ដងណាបងទៀតអាយបងអរទេ